ក្រៅហ្នឹងណាមើលសត្វអីសត្វប្រុសអើយខ្ញុំទៅគិតថាខ្វះមកនាទីទៅគ្រប់អត់ទេខ្ញុំមិនចាត់ការទឹកស្អាតមើលអាគិតមកថ្ងៃនេះចាក់ថាតែខ្ញុំឆ្លើយថាមានថាបើថតអត់ពីតាបានអត់សម្បូរនាទីខ្ញុំមិនខ្វះអត់ទេគ្រប់អត់ទេ